សួស្តីគ្នាយើងអ្នករៀនកាត់តវីដេអូថ្ងៃនេះខ្ញុំបង្ហាញពីរបៀប animation នៅក្នុង Adobe Premiere ដំបូងយើង import logo PNG មួយចូលទៅក្នុង project បន្ទាប់មកយើងបង្កើត new sequence មួយមកហើយយើងជ្រើសរើសទំហំណាមួយដែលយើងត្រូវការហើយចុច OK មកហើយយើងទាញ logo យើងយកមកដាក់នៅលើ timeline ហើយយើងពង្រីក timeline ដោយចុចសញ្ញាបូកមកយើងពង្រីកវាដើម្បីស្រួលមើលហើយយើង select នៅលើ layer logo យើងបន្ទាប់មកយើងមើលនៅលើផ្ទាំង effect control នេះយើងឃើញមានឈ្មោះ motion ហើយយើងបើកព្រួញវាមកដើម្បីឲ្យវាចេញផ្ទាំងបែបហ្នឹងហើយនៅកន្លែងនេះយើងឃើញមាន timeline មួយដូចនៅខាងក្រោមដែរនៅក្នុង motion នេះយើងឃើញមាន portion សម្រាប់រំកិលពីឆ្វេងទៅស្ដាំពីលើទៅក្រោមហើយក៏មាន scale សម្រាប់ពង្រីកពង្រួមហើយក៏មាន rotation សម្រាប់បង្វិលហើយក៏មាន anchor point សម្រាប់រំកិលឆ្វេងស្ដាំលើក្រោមស្តៀងទៅនឹង portion ដែរប៉ុន្តែខុសគ្នាត្រង់ថា portion យើងរំកិលទៅទាំងអាយើងឃើញអាដើរតាមទេប៉ុន្តែខុសគ្នានឹង anchor point ពេលយើងរំកិលទៅអាអត់ទៅតាមទេហើយដែលអាទៅតាមមិនទៅតាមហ្នឹងខុសគ្នាត្រង់ថាចេះពេលណាដែលអាអត់ទៅតាមពេលណាយើង rotate យើងឃើញវាវិលជុំវិញ screen ចេះឃើញវាវិលជុំវិញ screen ប៉ុន្តែportion ពេលដែលយើងលើកទៅទាំងអាដល់ពេលយើងបវលគឺវាវិលជុំវិញខ្លួនឯងវាអត់វិលជុំវិញ screen នេះដោយសារតែវាឡើងទៅទាំងអាអញ្ចឹង portion ហើយនឹង anchor point វាខុសគ្នាប៉ុណ្ណឹងហើយឥឡូវនេះយើងចាប់ផ្ដើមសាកល្បង animation ទៅមើលដំបូងយើងរំកិលនេះសិនយើងរំកិល cursor យើងទៅមុខបន្តិចប៉ុន្តែបើយើងរំកិលបែបនេះយើងអត់ដឹងថាយើងរំកិលប្រវែងប្រមាណ frame ឬក៏ប្រមាណ width អីអញ្ចឹងយើងត្រូវគោះមើលយើងគោះព្រួញទៅស្ដាំ1 2 3 4 5យើងគោះ5ដងអញ្ចឹងវាស្មើនឹង5 frame យើងចុចសញ្ញាបូកដើម្បី brief timeline ស្រួលមើលឃើញវា5 frame 1 2 3 4 5អញ្ចឹង5 frame អញ្ចឹងបើយើងគោះអញ្ចឹងបើយើងគោះដល់20វាយូរពេកអញ្ចឹងយើងបូកស៊ីមួយមកយើងចុចសញ្ញាព្រួយមួយវាស្មើ5 frame ហើយបើយើងគោះមួយស្មើ5អញ្ចឹងឥឡូវនេះវាឡើង10 frame អញ្ចឹងបើយើងចង់បាន10 frame ទៀតយើងគោះតែ2ដងទៀតមកស្មើ10 frame ទៀតទេ1 2អញ្ចឹងវា10 frame បូកនឹង10 frame វិញវាស្មើនឹង20 frame នេះឃើញហើយយើងអាច brief room បានដូចគ្នានឹង timeline ក្រោមដែរហើយបើយើងចង់បាន25យើងបូកស៊ីគោះមកខាងស្ដាំមួយទៀតមកព្រួយមកខាងស្ដាំមួយទៀតមកវាឡើង25ហើយអញ្ចឹង25នេះវាស្មើនឹង1 វិនាទីឥឡូវនេះយើងបង្កើត key frame មួយយើងចុចកន្លែង scale នេះមកនេះអូខេចុចកន្លែង scale ឃើញ key frame កើតកន្លែង scale ហ្នឹងជួជាមួយ scale ហ្នឹងហើយឥឡូវនេះខ្ញុំបរិចវាខាងដើមនេះឲ្យវាធំខ្ញុំទាញមកខាងដើមហើយខ្ញុំបរិចឲ្យធំចេះកាលណាយើងបង្កើត key frame នេះមួយ key frame ទី2នេះក៏វាកើតអូតូដែរអញ្ចឹងកាលណារាល់ការយើងបរិចរួមវាគឺវាកើត key frame auto ហើយយើង play មកឃើញ key frame វាកំណត់ពីធំទៅតូចអញ្ចឹងវាចងចាំពីដើមវាធំបន្ទាប់មកវាតូចអញ្ចឹងវាចងចាំទៅតាម key frame របស់វាហ្នឹងហើយឥឡូវនេះខ្ញុំអត់ដាក់ធំទេខ្ញុំឲ្យវាតូចវិញអញ្ចឹងយើងវាយលេខ0មកឲ្យវាតូចបំផុតអញ្ចឹងវារត់ពីតូចមកធំវិញឃើញអញ្ចឹង key frame ហ្នឹងគឺវាចងចាំអញ្ចឹងឃើញវារីកពីតូចមកធំហ៎យើងអាចបរិច timeline មើលបានជួនកាលយើងដាក់ cursor ទៅវាអត់ចំនឹង key frame យើងចុចសញ្ញាបូកដើម្បីបរិច timeline យើងអាចធ្វើចលនានៅលើ portion បានយើង take នៅលើ portion នេះមកយើងឃើញ load key frame មួយទៀតទេអញ្ចឹងយើងព្រោះមេតូចមកយើងអូសមកកណ្ដេះម្ដងនេះយើងមើលអញ្ចឹងអត់ឃើញយើងបាត់ logo បាត់ដោយសារយើងនេះដាក់0ដាក់វាតូចដល់0អញ្ចឹងយើងដាក់ត្រឹម5អីមកយើងមើលឃើញគឺវាឃើញវាឡើងចំណុច logo មកវិញបើយើង5មើលអត់ឃើញយើងដាក់15មកឲ្យវាត្រូវទៅអញ្ចឹងឃើញនៅនេះអញ្ចឹងបើយើងអបមកយើងចង់ឲ្យវារត់ពីគៀនមកវិញអបមករត់ពីគៀនខាងស្ដាំមកជិះមើលវាឃើញវាកើត auto key យើងគ្រាន់តែកិលវាទៅវាកើត auto key ហើយឥឡូវយើង play មកឃើញវារត់ចូលទេអញ្ចឹងបើសិនជាយើងគិតថារត់ចូលអញ្ចឹងវាអត់ស្អាតទេយើងចង់ឲ្យរីកពីតូចមកធំយើងគ្រាន់តែដាក់ cursor នៅចំកន្លែងនេះកន្លែងចុងក្រោយហ្នឹងហើយយើងលុប key frame ចោលអស់មកហើយយើងដោះ auto key ចោលមកវិញមកអញ្ចឹងវារត់ពីតូចមកធំវិញហើយឥឡូវនេះខ្ញុំចង់ឲ្យវារីកមកធំអញ្ចឹងប៉ុន្តែវាបូកជាមួយ rotate ឥឡូវខ្ញុំចុចកន្លែង rotate មួយនេះចុច key កន្លែង rotate មួយបន្តមកខ្ញុំទាញ cursor ដាក់ខាងដើមហើយវាបញ្ចូលលេខ360ស្មើនឹង1ជុំអញ្ចឹងបើយើងចង់វិល1ជុំយើងដាក់360ក៏បានដក360ក៏បានគ្រាន់តែថាមួយវិលពីឆ្វេងទៅស្ដាំនិងពីស្ដាំទៅឆ្វេងឥឡូវខ្ញុំ enter ទៅយើង enter មកវាបង្កើត auto key អញ្ចឹងយើង play មកឃើញវាវិលទេនេះវាវិលបែបនេះបើសិនយើងចង់ឲ្យវិលប្រច្រាស់គ្នាមកវិញយើងគ្រាន់តែដាក់ដក360មកវាវិលប្រច្រាស់គ្នាមកវិញឃើញវិលមកចេះវិញគេវិលប្រច្រាស់នឹងចលនាមិញហើយឥឡូវនេះខ្ញុំ copy layer logo នឹងមួយទៀត
ដោយចុចអាឡៃចប់មកហើយយើងទាញមកលើមកនេះទាញមកលើមកវាកើតបានពីរហើយយើង select layer ខាងក្រោមមកហើយខាងក្រោមនេះខាងក្រោមហ្នឹងរាប់ពី key frame នេះទៅខ្ញុំឲ្យវារីកធំជាងមុនបន្តិចនេះយើងបរិចចេះទៅស្រួលមើលអញ្ចឹងយើងរាប់25 frame ទៀតយើងចុចបូក C ចប់1 2 3 4 5អញ្ចឹងវា25 frame យើងចុច scale វាបន្ថែមទៀតណាឃើញនេះlayer ខាងក្រោមឃើញវារីកធំហ៎អញ្ចឹងយើងដាក់ឲ្យរីកធំជាងមុនបន្តិចអញ្ចឹងវា25 frame វាចាប់ដើមរីកប៉ុន្តែអា layer ខាងលើនេះគឺនៅដដែលទេនេះហើយយើងអាចបិទភ្នែកបើកភ្នែកបាននេះឃើញអានេះខាងក្រោមអានេះខាងលើអានេះខាងក្រោមពេលណាមកដល់ត្រឹមនេះទៅអាខាងក្រោមចាប់ដើមរីកទៅទៀតអត់ឈប់ទេឈប់តែលើឯងបន្តមកខ្ញុំបង្កើត key frame នៅកន្លែងនេះមួយទៀតនេះកន្លែង opacity នេះយើងចុចឲ្យកើត key frame ទៅនេះមួយមកអញ្ចឹងទី2នេះវាកើត auto ឯងthìយើងរីកមើលទៅក្រែងដាក់ cursor អត់ចំនេះហើយយើងតម្លាក់ដល់0មកនេះយើងតម្លាក់ដល់0មកអញ្ចឹងបានន័យថា key frame នេះ opacity start ពី100ដល់0អញ្ចឹងវាចេញ2ជាន់អញ្ចឹងចេញ2ជាន់ព្រាលហើយបាត់ហើយដែល layer ខាងក្រោមនេះយើងមើលត្រឹមនេះទៅវាមើលអត់ឃើញដោយសារវាកំបាំង logo ពីមុខអញ្ចឹងយើងកាត់វាចោលក៏បានដែរយើងព្រួញវាចោលទៅមិនបាច់ឲ្យវាមានទេត្រឹមប៉ុណ្្នឹងមកអូខេហើយនេះត្រឹមនេះទៅយើងកាត់វាចោលទៀតក៏បានដែរយើងចុច control K មកវាដាច់ហើយយើង delete ខាងចុងនេះចោលទៅនេះយើង select នៅលើ layer មួយនេះហើយយើងមើល key frame កន្លែងនេះ key frame នេះវាទាំងអស់25 frame មកនឹង1វិនាទីវារៀងយឺតអញ្ចឹងយើងយកតែ15បានដែរ15យើងអូសមកខាងដើមមកយើងចុច C ហើយចុចសញ្ញាព្រួយមកខាងស្ដាំ1 2 3មកវាតែ15 frame ហើយយើងទាញវាមកត្រឹម15 frame បានដែរហើយបន្តមកយើងកំតន់ដក cursor ទៅណាយើងទាញនេះទាញអាស្មៅព្រាលខាងក្រោយនេះទាញយកមកឲ្យស្មើកន្លែងហ្នឹងដែរចឹងទៅវាលឿនជាងមុនណាឃើញទេវារត់លឿនជាងមុនអញ្ចឹងយើងដាក់ប៉ុណ្ណាក៏បានស្រេចចិត្តយើងស្រឡាញ់យើងចង់យឺតចង់លឿនប៉ុណ្ណាក៏បានដែរឥឡូវនេះយើង import វីដេអូណាមួយយកមកតេស្តមើលឥឡូវនេះខ្ញុំបង្កើតវីដេអូចេញពី clip ដែលខ្ញុំ import មកហ្នឹងដោយចុច mouse ស្ដាំយក new from clip មកវាបង្កើត sequence មួយចេញពីវីដេអូដែល import មកហ្នឹងអូខេបន្តមកយើងទាញ sequence logo ដែលយើងបង្កើតមកទាញយកមកដាក់នេះយើងទាញមកឃើញវាពីរ layer អញ្ចឹងយើងអត់ចង់បានអញ្ចឹងទេនេះ sequence នេះយើងឃើញវាសចេះយើងចុចឲ្យវាឡើង Q ចេះមកហើយយើងឥឡូវយើងត្រឡប់មក sequence វីដេអូយើងវិញនេះយើងទាញមកដាក់ម្ដងទៀតមកយើងឃើញវាលេងដាច់ជាពីរ layer ដូចមិញហ្នឹងយើងឃើញវាមកជា sequence អញ្ចឹងយើង play មកឥឡូវនេះរបៀប animation នៅក្នុង Adobe Premiere ខ្ញុំបង្ហាញប៉ុណ្ណឹងជួបគ្នានៅមេរៀនក្រោយៗទៀតបាយបាយ